Good morning, everybody. Welcome back to the English class. Today we are learning English about spelling beginning words TA. But Arun Suosday, Kon Kon Tiang Okni, Som Swakum, Mokkan Thana Pisa Onkale Dambong, Thangani Yingrian Chimui Kni, อมปีกาประกอบปีจีมวยนังอสอทีเอชนกขังดามเปียนกขนงเพียตีมวยปันตายมนจุดอนิกาศักษาเมรินิสมจวยจัดเปียจิวหรือเปียสับกรับโอเคเอเวอร์วันยังเรียนจีมวยคณีอมปีสเปลลิ่งเวิร์กส์วิดบีกินิ่งทีเอชประกอบเพื่อจมูกหนึ่งอสอ th เอชนกขังดามปีอสอ th สมาหนึ่งอสอขมาเยิ้งคืออสอซออสอดอหรือก็อสอโดโดยจะเปี่ยตีมูกนี้ยังอ่านท้า Thursday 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 ปลายท้าทงไงประหัว Thursday ปลายท้าทงไงประหัวถนัดเปี่ยจีเนียมอุติหอท้าI learn English grammar every Thursday. ខ្ញុំរៀនវេយ្យាករណ៍ភាសាអង់គ្លេសជារៀងរាល់ថ្ងៃប្រហោះ ពាក្យទី2យើងអានថា that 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 ថ្នាក់ពាក្យជា demonstrative ណាសព្វនាមចង្អុលបង្ហាញសឌីតំណាងឲ្យ demonstrative ណាសព្វនាមចង្អុលបង្ហាញប្រែថានោះវត្ថុនៅឆ្ងាយមានតែមួយឧទាហរណ៍ថា That is the moon That is the moon ប្រែថានោះគឺជាព្រះច័ន្ទមួយព្រះច័ន្ទគឺនៅឆ្ងាយពីផែនដីពាក្យទី3អាចថា This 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 ក៏ជា demonstrative ក៏ជាសព្វនាមចង្អុលបង្ហាញប្រែថានេះប្រើសម្រាប់វត្ថុមានមួយហើយនៅចិត្តឧទាហរណ៍ថា This is my blue pen This is my blue pen នេះគឺជាប៊ិចពណ៌ខៀវរបស់ខ្ញុំមួយដើមពាក្យទី4អានថា3អានថា3 3គឺជា number ស្រីប្រែថាលេខ3អានថា3ឧទាហរណ៍ថា I have three sisters and one brother I have three sisters and one brother ប្រែថាខ្ញុំមានបងប្អូនស្រី3នាក់និងបងប្អូនប្រុសម្នាក់ពាក្យទី5អានថា sin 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 ថ្នាក់ពាក្យជាគុណនាមប្រែថាដែលស្គមឬក៏ដែលមានរាងស្ដើងឧទាហរណ៍ថា she is a sin lady she is a sin lady ប្រែថានាងគឺជានារីម្នាក់ដែលមានរាងស្ដើងរាងមិនធាត់ទេណារាងស្ដើងពាក្យទី6អានថា sick អានថា sick អានថា sick ថ្នាក់ពាក្យជាគុណនាមប្រែថាដែលក្រាស់ដូចជាសិភៅណាទំហំក្រាស់ឧទាហរណ៍ថា this book is sickThis book is sick ប្រែថាសៀវភៅនេះគេសៀវភៅនេះគឺក្រាស់សៀវភៅគឺមានទំហំក្រាស់អូខេឥឡូវយើងទៅសិក្សាពាក្យទី7ទាំងអស់គ្នាអានថា theater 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 ថ្នាក់ពាក្យជានាមប្រែថារោងភាពយន្តកន្លែងដែលគេបញ្ចាំងខ្សែភាពយន្តឧទាហរណ៍ថា
I never go to the theater. I never go to the theater. ខ្ញុំមិនដែរទៅរោងភាពយន្តទេ ពាក្យទី8អានថា dumb គឺជា objective pronoun ណា objective pronoun ប្រែថាសព្វនាមជាកម្មសិទ្ធិអញ្ចឹងប្រែថាពួកគេឧទាហរណ៍ថា I didn't see them yesterday I didn't see them yesterday ប្រែថាខ្ញុំមិនបានជួបពួកគេទេកាលពីម្សិលមិញពាក្យទី9អានថា seng ប្រែថាអរគុណឧទាហរណ៍ថា thank you for my birthday present thank you for my birthday present ប្រែថាអរគុណសម្រាប់កាដូខួបកំណើតរបស់ខ្ញុំចឹងពាក្យទាំង9ខាងដើមនេះសិតតែផ្ដើមចេញពីអក្សរ th អូខេមុននឹងបញ្ចប់លោកគ្រូបន្ថែមឲ្យពាក្យមួយចំនួនទៀតដែល th works beginning គឺពាក្យដែលចាប់ផ្ដើមពីអក្សរ th នៅខាងដើមពាក្យណាតែលោកគ្រូមិនបានអានជូនកូនកូនទាំងអស់គ្នាទេចឹងកូនកូនទាំងអស់គ្នាអាចយកពាក្យទាំងអស់នេះទៅស្វ័យសិក្សាបន្ថែមទៀតរៀងខ្លួនណាអាចទៅឆែកអត្ថន័យនៅក្នុងវចនានុក្រមទាំងការបញ្ចេញសំឡេងបានអូខេចឹងវីដេអូលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ I want to say goodbye see you in part 2